Hello អ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកថែមសត្វ Pteranodon គឺសត្វដែលខ្ញុំកំពុងតែជិះហ្នឹងហើយខ្ញុំអត់សោកពេកអត់ដឹងធ្វើអីខ្ញុំក៏សម្រេចចិត្តទៅថែមវាមួយទៀតដើម្បីថតជាវីដេអូឲ្យអ្នកគ្នាមើលពីរបៀបថែមរបស់ខ្ញុំអញ្ចឹងណាអញ្ចឹងកុំឲ្យខាតពេលយូរតើយើងទៅដើររកសត្វ Pteranodon នឹងទាំងអស់គ្នានៅទីបំផុតគឺខ្ញុំបានរកឃើញហើយសត្វដែលខ្ញុំចង់បានមិនមែនថាមិញហ្នឹងខ្ញុំរកឃើញទេដោយសារតែវា level តូចពេកខ្ញុំចង់បានវា level រៀងធំអញ្ចឹងណាឥឡូវគឺខ្ញុំឃើញហើយ level វា190ជាងអញ្ចឹងខ្ញុំក៏រៀបចំ tame ឲ្យខ្ញុំបាញ់អាសត្វនេះចោលពីសិនកុំឲ្យវាញ៉ៃញ៉ៃពេកខ្ញុំអត់គប់បូឡាទេព្រោះដោយសារតែ crossbow ខ្ញុំទៅមេឃវា500ជាងអញ្ចឹងខ្ញុំដាក់ទៅពីគ្រាប់ទៅហើយបាញ់ចំក្បាលមួយដាក់មួយគ្រាប់ទៀតគឺស្លាប់បន្ទាប់ពីវាស្លាប់ហើយយើងរៀបចំ tame វាមកខ្ញុំដាក់ទឹកគុណ10វាមួយដើម្បីឲ្យវា tame លឿនខ្ញុំចាត់ការសត្វនេះសិនដោយសារតែវាខាំសត្វរបស់ខ្ញុំដាក់វាចោលមកកុំទុកវាបន្ទាប់មកខ្ញុំយកសាច់ផ្លូវដើម្បីឲ្យសត្វខ្ញុំស៊ីខ្ញុំអត់ធ្វើគីបលទេដោយសារតែយើងដាក់សាច់ផ្លូវហ្នឹងទៅក៏វាលឿនដែរឥឡូវយើងជិះអានេះដើម្បីចាត់ការអានេះចោលទៅកុំឲ្យវាញ៉ៃញ៉ៃយើងពេកបន្ទាប់ពីយើងដាក់ចំណីវាស៊ីហើយគឺខ្ញុំអត់មានអីធ្វើទៀតទេគឺក្រៅពីអង្គុយចាំវាដើម្បីឲ្យវាស៊ីចំណីដោយសារតែវាស៊ីចំណីរៀងយូរដែរហើយខ្ញុំក៏អផ្សុកខ្ញុំក៏ដេញបាញ់អាសត្វ Carno នេះលេងទៅដើម្បីបំបត្តិការអផ្សុកបន្ទាប់ពីបាញ់អាសត្វ Carno នឹងហើយខ្ញុំក៏ដេញបាញ់អាសត្វខ្លាឃ្មុំនឹងទៀតដោយសារដេញសត្វខ្ញុំអត់ទាន់ tame ហើយហើយអាសត្វខ្លាឃ្មុំនឹងគឺវារត់លឿនមែនទែនរត់លឿនហើយវាវាយខ្ញុំឈឺទៀតហើយ crossbow ខ្ញុំទោះវាឈឺមែនតែវាបាញ់យូរអានេះវាដាក់ទៅប្រហែលដៃឥឡូវងាប់បាត់ក៏ប៉ុន្តែអត់អីទេដោយសារតែខ្ញុំមានគ្រែ spawn នៅចិត្តនឹងដែរដោយសារតែខ្ញុំមានគ្រែ spawn នៅចិត្តនឹងដែរបាទខ្ញុំជឿជាក់ហ៊ានតែបាញ់វាលេងអញ្ចឹងឥឡូវយើង spawn មកវិញហើយយើងរៀបចំពាក់ armor ពាក់អីដើម្បីទៅមើលសត្វរបស់យើងវិញឥឡូវឃើញថាសត្វរបស់យើងគឺ tame បានហើយហើយគឺវាបាន level 284ការយើង tame level 190គឺវាបុក level គួរសមដែរហើយខ្ញុំក៏បានទៅសាកសពខ្ញុំវិញដើម្បីធ្វើការរើសហើយខ្ញុំក៏ឃើញអាខ្លាឃ្មុំវានៅនឹងខ្ញុំក៏បាញ់វាសងសឹកទៅគឺតនេមែនទេខ្ញុំនៅឲ្យអាខ្លាឃ្មុំនោះវាយងំលេងឥឡូវខ្ញុំដើរទៅកតាបសាកសពរបស់ខ្ញុំវានៅម្ដុំម្ដុំហ្នឹងទេឥឡូវនេះឃើញហើយកតាប item ឥឡូវលើយើង kill អានេះចោលហើយយក item យើងមកវិញមកបន្ទាប់ពីយើងយក item របស់យើងហើយយើងមកកន្លែងសត្វរបស់យើងហើយយើងជិះអាសត្វនេះមករួចមកយើងហៅវាមកកន្លែងដើម្បីទុកមកចឹងបន្ទាប់ពីមកដល់កន្លែងទុកខ្ញុំក៏ឲ្យវាឈប់ចុះទៅហើយខ្ញុំក៏បាន tame អាសត្វ Pteranodon នឹងបានអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye follow and like មួយផង។